ជាភិក្ខុដែលព្រះអង្គទ្រង់បានស្ថាបនាហើយឲ្យជាភិក្ខុដែលមានបរិស័ទច្រើនលោកអង្គចុះប៉ុន្តែនៅព្រះអង្គទ្រង់បានពិចារណាដោយអនត្តតសញ្ញាណរបស់ព្រះអង្គក៏ទ្រង់បានជ្រាបថាសេចក្តីប្រាថ្នារបស់កុលបុត្រនេះក្នុងការជាអនាគតទៅគឺមិនមានអ្វីរារាំងទេគឺទៀងតែនៅសម្រេចបានយ៉ាងពិតប្រាកដដោយមួយសែនការពៀបនឹងអីគឺក្នុងសម័យកាលនៃព្រះពុទ្ធនាមថាសមណគោដមដែលព្រះអង្គទ្រង់ឧបអតិប្រាដឹងឡើងក្នុងលោកកុលបុត្រនេះនឹងបានកើតទៅក្នុងត្រកូលព្រាហ្មណ៍ហើយនៅក្នុងដែនមេគធៈនេះហើយក៏នៅបានស្ដាប់នៅធម្មបរិយាយដ៏ពិរោះរបស់ព្រះសម្មាសម្ពុទ្ធគួបផ្សំជាមួយនឹងការបានឃើញនៅបដិហា3500របស់ព្រះសម្មាសម្ពុទ្ធដើម្បីទម្លាក់នៅមានអ្នករបស់ខ្លួនដែលគិតថាខ្លួនហ្នឹងគឺអស្ចារ្យជាងព្រះសម្មាសម្ពុទ្ធឃើញបដិហារបស់ព្រះអង្គហើយគិតថាខ្លួននឹងឯងគឺជាព្រះអរហន្តគិតថាខ្លួនឯងនឹងឯងប្រសើរជាងព្រះអង្គមិនដល់ខ្លួនទេយ៉ាងនេះជាដើមចឹងទៅក្រោយមកក៏ទីស្ថានកន្លែងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រោះព្រះរហន្ត1000ព្រះអង្គនេះគឺជាព្រះសដោបតំណាងសម្រាប់ពិធីសក្ការៈបូជាប្របាទតំណាងJalan. 60 jalan. Lain tu. Foto lagi ni. Hello. Tiga dan satu grup yang hong, grup desain dari kita yang dibuat dulu hong, kalau asal dia di terang makan, kapan, pun ketiga ni, hai kapan sedang dapat bayi pon pramroi, sampai kalau urut ke sepak ni kita cakap dengan daerah bawah lun kerana kapan tembok non semnap ang, hai bandai bawah dekat se tentang long steng tenle nang ai, hai pon tipi pon tipi nangก็hai on terai, kalau biar dal bawang ai teng, contohก็เรียบจอมบริการบล็อกโลนให้เจอก็ปรับในบริษัทบล็อกโลนเอาไปยักษ์ลงไปแต่การตีจะตีรูปเนื้อระบบบองในโลนหนึ่งอันขอบจุนไอ้ก็เติร์ก็เคยในบองระบบโลนรวมจีบุญบอระวานหนึ่งอันก็โดเพจจีจุดเดินนั้นเตอจีปีโคซังถึงไอ้ก็สะสูบองระบบโลนนั้นมีหาดไอ้มีถึงไอ้เป็นเตอร์กับบัตรดังทาลัทธิระบอยเยอะมันมีสาระคลำซาตัวเต้ปันตายนี่ในลัทธิศาสนาระบบพระสามณโคดมคือมุทาจิตลัทธิเจศาสนาพระมจาริยพ่อนอมันในการรำลึกตัวบ้านก็บ้านเป็นบูต่างออกเนียนังเตยบูพายก็บ้านตัวบ้านนอมโบราณจิตดัลปิโคแต่เป็นโบรูนังไอ้คือบอกการตะบอนกิเยเสสานนี่โดยบ้านตรงในชุบปีตีนี่ต่อกันนาติตรงในจิกรึให้เอาไว้ได้พิเศษตีนี่ได้ชัวทากิเยเสสานนั่นคือใบเยี่ยมปีไซสะประดับบ้านนั่นจ้ะ